សួស្តីអ្នកគ្នា ជាអ្នកគ្នាបានដាក់ជាមួយនឹង promotion ថ្មី Pop Free Fire ហ្នឹងណាអ្នកគ្នា ហើយសម្រាប់ខ្ញុំវិញគឺថ្ងៃនេះដាក់បានជោគជ័យអ្នកគ្នា។ ដូចអ្នកគ្នាដឹងហើយ ម្សិលមិញគឺខ្ញុំដាក់ event ហ្នឹង ប៉ុន្តែអត់ទទួលបានជោគជ័យអ្នកគ្នា ដោយសារតែខ្ញុំដាក់ក្នុង website គឺលឿនពេកអ្នកគ្នា អញ្ចឹងហើយ website គេអត់ទាន់បានតម្លាក់ event ហ្នឹងចូលណាអ្នកគ្នា ប៉ុន្តែថ្ងៃនេះគឺជោគជ័យអ្នកគ្នា។ ដូចអ្នកគ្នាឃើញអញ្ចឹង ពេជ្រខ្ញុំមានរហូតដល់524ហើយ ហើយសម្រាប់ event ហ្នឹងដែរ បើសិនជាយើងដាក់រួចម្ដងហើយ គឺវាដកចេញវិញអ្នកគ្នាចាំ។ បើសិនជាបងបងអូនអ្នកគាត់អត់ទាន់បានដាក់ទេ គាត់អាចទៅដាក់បាន ហើយបើសិនជាបងបងអូនដាក់បានហើយ តើបងបងអូនចាប់បានអីខ្លះដែរ? អាចជួយ comment ម្នាក់មួយបាន ដោយសារខ្ញុំក៏មកចាប់ទៀតដែរអ្នកគ្នា524ពេជ្រហ្នឹងគឺចាយឲ្យអស់ទៀតហើយអ្នកគ្នា ជាមួយនឹងកៅអៅពលលុករបស់យើងហ្នឹង ដោយសារតែខ្ញុំក៏ស្រឡាញ់កៅអៅហ្នឹងមែនតើអ្នកគ្នា កៅអៅហ្នឹងគឺស្អាតដែរអ្នកគ្នា ចឹងហើយគឺស្រឡាញ់អ្នកគ្នា ប៉ុន្តែចាប់បានរឿងបានអាស្រ័យលើសំណាងដែរចឹងអ្នកគ្នា។ ហើយយើងមកចាប់កន្លែងកៅអៅធម្មតានេះតេស្ត1 2ទៅអ្នកគ្នា ដោយសារតែយើងរបៀបថាប្រវែដាន Free Fire ហ្នឹងអ្នកគ្នា ដល់ពេលដែលយើងចាប់ Blue Lock ហ្នឹង គីឡូវាឲ្យចូលសំណាងចឹងអ្នកគ្នា ចឹងយើងមកចាប់ជាមួយនឹងកៅអៅ Blue Lock វិញអ្នកគ្នា ជាមួយនឹងពេជ្រ524ចឹងអ្នកគ្នា ហើយឃើញថាកៅអៅនោះស្អាតមែនតើអ្នកគ្នា ខ្ញុំចង់បានណាអ្នកគ្នា ប៉ុន្តែពេជ្រយើងមានកំណត់ចឹងអ្នកគ្នា ចឹងហើយយើងចាប់បានឬមិនបាន ចាំមើលទស្សនាទាំងអស់គ្នាអ្នកគ្នា។ ឥឡូវទី1គឺអត់ទទួលបានទេអ្នកគ្នា ជាមួយនឹង25ពេជ្រ ហើយស្អាតស្អាតប្រយអ្នកគ្នា 3ឈុតហ្នឹងស្អាតទាំង3 ចូលមួយណាក៏បានដែរអ្នកគ្នា ប៉ុន្តែ Free Fire ដូចអត់អាណិតយើងអ្នកគ្នា។ លើកទី2ជាមួយនឹង112ពេជ្រ គឺអត់បានដូចគ្នាអ្នកគ្នា ចឹងជាមើលបានឬមិនបានអ្នកគ្នា ហើយបើសិនជាបងបងអូនដែលគាត់ទទួលបានហើយ ជួយ comment ម្នាក់មួយផង ដោយសារតែខ្ញុំស្រឡាញ់កៅអៅហ្នឹងមែនតើអ្នកគ្នា។ អញ្ចឹងចាប់ហើយចាប់ទៀតណាអ្នកគ្នា ចាំម្ដងហើយក៏ចាំម្ដងទៀតអ្នកគ្នា ដល់កអត់ដឹងជាប្រហែលដងហើយអ្នកគ្នា Free Fire ឲ្យសោះអ្នកគ្នា។ ដូចអ្នកគ្នាឃើញហើយ វីដេអូនេះគឺជាវីដេអូចាប់លើកទី2អ្នកគ្នា ប៉ុន្តែជាក់ស្ដែងអាចាប់នេះអត់បានផុសហ្នឹងអ្នកគ្នា មិនដឹងជាប្រហែលដងហើយអ្នកគ្នា ជឿមកថា Free Fire ធ្វើស៊ីសាហាវអ្នកគ្នា 3ឈុតអ្នកគ្នា អត់មានឲ្យចូលសំអីមួយឈុត ធ្វើស៊ីខ្ញុំពេកហើយអ្នកគ្នា។ Free Fire នេះនិយាយថាអត់សំណាងប្រហែលអ្នកគ្នា ដូចអ្នកគ្នាឃើញវីដេអូខ្ញុំចាប់ថំសុនអ្នកគ្នា គ្មានសំណាងឲ្យចូលធំសុនមួយទេអ្នកគ្នា ក៏ភ្លើងឡើង4 5ដើម ហើយកៅអៅនេះដូចគ្នា 3ឈុតអត់មានឲ្យចូលមួយអ្នកគ្នា ហើយឥឡូវពេជ្រយើងសល់138អ្នកគ្នា ចាំ112ទៀតគឺអត់ទទួលបានទៀតអ្នកគ្នា និយាយថាដោះកហើយអ្នកគ្នា ប៉ុន្តែយើងបានអា20 20ខ្វាញ់ដូកៅអៅនោះដែរអ្នកគ្នា អញ្ចឹងគួរសមដែរអញ្ចឹងអ្នកគ្នា ប៉ុន្តែយ៉ាងណាក៏វាអត់សំណាងអ្នកគ្នា វាអត់ចូលកៅអៅនឹងស្អីមួយកៅមានដល់3អត់ឲ្យចូលមួយអីអត់ Free Fire 25ពេជ្រចុងក្រោយគឺ7អ្នកគ្នា អញ្ចឹងគឺអត់ទទួលបានអីទេអ្នកគ្នា ហើយបើសិនអ្នកគ្នាបានហើយ ជួយ comment ម្នាក់មួយអ្នកគ្នា ដោយសារខ្ញុំឆ្លាញ់កៅអៅហ្នឹងអ្នកគ្នា ហើយសម្រាប់វីដេអូយើងក៏មានត្រឹមប៉ុណ្្នឹងអ្នកគ្នា ចាំជួបគ្នាវីដេអូក្រោយ អរគុណច្រើន bye bye។